អាមកដល់ថ្មីក្តៅក្តៅហុយហុយមួយគ្រឿងទៀតហើយអ៊ំភូមិណាបាទ07ត្រង់វែងប្រភេទឡានស្អាតបាទអត់មានកាត់តស្ងោប្ដូរពណ៌អីទេអ៊ំភូមិណាបាទឯកសារគ្រប់និយាយរួមឯកសារឆែកគោលបញ្ជីឆែកអីហើយបានយកមកឡើងទីផ្សារអ៊ំភូមិចង់ភូមិចង់បាន Nissan បាទ07ពណ៌សត្រង់វែងដែលមានផ្លាកលេខខេត្តតាកែវយកទៅប្រើអ៊ំភូមិចំណាយពេលជាមួយនឹងខ្ញុំបាទតាំងពីដើមដល់ចប់មកបាទ ផិនភាកឡានបាទនៅសំណុំអមមិញណាបាទធានាឲ្យប្រវត្តិអត់ឲ្យខកជើងទេរឿងបុករឿងកាត់តរឿងស្ងោបដូរពណ៌ម៉ាស៊ីននៅស្ងាត់ប្រអប់លេរត់ស្រួលបាទសាច់ដែកមកជុំស្អាតបាទជាមួយស្តុបសញ្ញោអីនៅភ្លឺស្អាតល្អណាស់អមមិញបាទនៅអ៊ីណុកបាទមុខក្រោយនៅខ្ចីញញបាទនៅស្អាតល្អអមមិញហើយពាក់ព័ន្ធនឹងកង់កង់យ៉ានស៊ីនកង់ថ្មី5គ្រាប់បាទបាទ4គ្រាប់ថ្មីថ្មីអញ្ចឹងអមមិញណាបាទហើយ ជាមួយនឹងបាតគឺនៅស៊ីនបាទនៅជាប់ម្សៅបាទនៅបោះវេសនំនឹងអស់អ៊ំភូមិញអញ្ចឹងអ៊ំភូមិញចង់បានឡានស្អាតកង់ថ្មីថ្មីមកមើលជាក់ស្ដែងបាទជាមួយនឹងចំហៀងខាងស្ដាំឥឡូវចូលមកដល់ខាងឆ្វេងពុកម៉ែបងប្អូនសាច់ដែកនៅតែស្មើស្ងួតនៅតែស្អាតសាច់ដែកកង់នៅតែថ្មីថ្មី4គ្រាប់5គ្រាប់ទាំងកង់គួរពុកម៉ែបងប្អូនណាបាទបាទកង់នៅតែថ្មីបាទជាមួយនឹងប្រភេទឡានម្ចាស់ប្រើថែអ៊ំភូមិញបាទជាមួយនឹងកញ្ចក់បាទលេង UV ហើយមកជុំពុកម៉ែបងប្អូនណាបាទបាទ ផ្នែកខាងមុខគុជហើយបងប្អូនណាបាទគុជហើយបាទជាមួយនឹងបណ្ណាមុខជ័រកាងជាមួយនឹងផ្លាកលេខវែងហើយយ៉ាងសរសើរតែម្ដងហើយណាមួយ Nissan មានច្រើនគ្រឿងបងប្អូនបាទបាទមានច្រើនគ្រឿងណាស់ Nissan បាទជឹកស្មាតនឹងបង្ហាញលម្អិតជូនអង្គភូមិពីផ្នែកប្លុកម៉ាស៊ីនមកមុនបាទនៅខាងក្រោយនេះពីរគ្រឿងទៀតពុកម៉ែបងប្អូនបាទជាមួយនឹងកាបតាសជាមួយនឹងអឺអឺលេខអូតូបាទអញ្ចឹងស្មាតលម្អិតពណ៌សនេះមួយឲ្យហើយសិនអង្គភូមិបាទប្រិមិត្តពុកម៉ែអង្គភូមិជាមួយនឹងម៉ាស៊ីនបាទជាមួយនឹងសាច់ម៉ាស៊ីននៅស្អាតរួមសាច់ម៉ាស៊ីនសាច់ជយនៅស្អាតល្អណាស់ហើយម៉ាស៊ីនធានាឲ្យអង្គភូមិអត់មានហើយមានហើយទេបាទជាមួយនឹងបូមអើជាមួយនឹងធ្នឹមមុខបាទធ្នឹមមុខនៅស្អាតអង្គភូមិណាបាទបាទជាប់ជាប់មាត់អស់ហើយអង្គភូមិហើយស៊ីនវានៅទាំងអស់បាទបាទស៊ីនជាមួយនឹង ABS នៅដំណើរការល្អបាទជន់សឹបសឹបបាទសំណុំស៊ីននឹងសងខាងអង្គភូមិហើយបាទសំណុំស៊ីននឹងសងខាងបាទធានាប្រវត្តិដូចខាងដើមអញ្ចឹងរឿងបុករឿងកឡាប់កាត់តបាទខាងខ្ញុំធានាឲ្យពុកម៉ែបងប្អូនចឹងពុកម៉ែបងប្រុសបងស្រីបាទក៏លេខមកមើលផ្នែកខាងក្នុងវិញបាទខាងក្នុងជ័រអញ្ចាំងបាទនៅស្អាតអត់ទាន់បាក់បែកទេប្រព័ន្ធភ្លើងឯនៅដំណើរការល្អបាទសាច់ដែកទ្វារពុកម៉ែបងប្អូនបាទគឺនៅភ្លីជ្រុងកែងគឺនៅសនំអមមិញណាបាទអត់ទាន់មានប៉ះពៀទេបាទហើយកឡុកលៀតអីនៅរបស់វាស៊ីនទាំងអស់បាទក្លុកលៀតនៅស្អាតបាទតាប់ឡូលេងកម្រាលតាប់ឡូហើយបាទមញ៉ែនៅស៊ីនបាទមញ៉ែស៊ីនទៀតបាទដៃយង្គោតយើងឡើងស្អាតចែដៃយង្គោតអត់ទាន់មានដាច់រលាត់អីទេអ៊ំភូមិណាបាទជាមួយនឹងស្រោមពូកកម្មញ៉ៃស៊ីននៅទាំងអស់បាទស្រោមពូកបាទកម្មញ៉ៃស៊ីនហើយពាក់ព័ន្ធនឹងធ្នឹមប្រឈរធ្នឹមអីនេះអត់ទាន់មានបុកប៉ះអីទេអ៊ំភូមិនៅភ្លីនៅកោរកែតអីគឺនៅរបស់វាសនំស៊ីនទាំងអស់អ៊ំភូមិណាបាទបាទទ្វារក្រោយពុកម៉ែបងប្អូនបាទទ្វារទី2ទ្វារខាងឆ្វេងបាទខាងក្រោយនេះគឺនៅលះល្អណាស់ពុកម៉ែបងប្អូនណាបាទអត់ទាន់មានប៉ះពៀបាទការបង្ហាញតាមវីដេអូបាទច្បាស់ច្បាស់អត់មានបំវែឬមួយក៏អឺបង្ហាញពុកម៉ែបងប្អូនតែកន្លែងស្អាតស្អាតទេបាទគឺព្យាយាមបង្ហាញគ្រប់បាទកលុកលៀតដើម្បីឲ្យពុកម៉ែបងប្អូនងាយស្រួលក្នុងការស្រឡាញ់ពេញចិត្តបាទឡានមួយគ្រឿងនេះឡើងមកមើលកុំឲ្យខកជើងបាទចូលពុំមានឃើញទេបាទសាច់ដែកហើយគួបផ្សំនឹងការធានាផិនភាកបាទអ៊ំពុំមានឡើងមកមើលមិនខកជើងទេបាទផិនភាកធានាឲ្យអ៊ំពុំមានជាមួយនឹងជ័រត្រង់ខាងក្រោយនៅថ្មីណាស់ពុកម៉ែបងប្អូនហើយឡាននិយាយរួមម្ចាស់គាត់ប្រើថែបាទមិនដឹកធ្ងន់ទេអ៊ំពុំមីងណាបាទអត់មានអីត្រូវដឹកធ្ងន់ទេអញ្ចឹងឡានលះតែម្ដងបាទជ័រយើងវាយទឹកចិញ្ចឹមជ័រចិញ្ចឹមអីទៅឡើងភ្លឺរលោងតែម្ដងបាទហើយគួបផ្សំនឹងសាច់ដែកសនំស៊ីនបាទបាទសាច់ដែកនៅសនំស៊ីនអ៊ំពុំមីងណាបាទនៅស្អាតបាទអញ្ចឹងជួបជាមួយនឹងខ្ញុំបាទផ្នែកស្ដាំមកទៀតបាទជាមួយនឹងផ្នែកខាងស្ដាំនេះពុកម៉ែបងប្អូនបាទជាមួយនឹងជ័រកស៊ូទ្វារបាទជ័រអញ្ចាំងជាមួយនឹងអឺ អឺសាច់ដែកភ្លីស៊ីនបាទគឺនៅរបស់វាបាទទាំងអស់បាទនិយាយរួមនៅទាំងអស់បាទភ្លីស៊ីនបាទនៅទាំងអស់អត់ទាន់មានប៉ះទង្គិចឬមួយក៏ពុកច្រេះទេបងប្អូនណាបាទបាទ